អេពីររាជស្នោតមិនទាន់បានចាក់មិនទាន់បានកត់ហើយទាទាត្រូវទា20000នេះ ជាថាត្រូវបាន ហើយវាយកសពថាពោះចឹកវា 3 3មានខ្មៅមានសមានប្រផេះហើយមិនទាន់បានកត់មិនទាន់បានចាក់ផងវាទាលុយទៅចាក់20000 នេះអ្នកយកសពនេះអ្នកវិភាគរួចនេះអ្នកចេញលុយហើយនេះអ្នកទាលុយដែរ អើទាលុយយកសព មិនតន់បានចាក់ត្រូវហងណាអត់តន់ត្រូវណាយាយ អត់ទាន់បានចាក់អត់ទាន់បានត្រូវ អូអូគាត់ទៅវិភាគហើយនឹងអ្នកឲ្យបលហ្នឹងគឺទាលុយបាត់ហើយ ទាលុយបាត់ហើយ អញ្ចឹងសម្រាប់សម្រាប់ជំរួលមិនទៅអញ្ចឹង សម្រាប់ជំរួលបើសិនជាត្រូវឲ្យ20000មែន អញ្ចឹង ហើយបើអត់ទាលុយពីវា20000វិញ វាឲ្យអត់វាខំឲ្យយកសពឲ្យវាឲ្យអត់ ឲ្យអត់ អះឲ្យហ៎អត់គេឲ្យយកសពហើយគេឲ្យយកសពគេប្រាប់តម្រុយហើយហើយទៅទៅឲ្យចាក់ខ្លួនឯងចាក់អស់លុយ ចាក់អស់លុយ ចាក់អស់លុយហើយអត់ត្រូវទៅទាលុយគ្នាអ្នកប្រាប់យកសពនេះមិនបានឲ្យលុយគ្នាហើយទាលុយគ្នាវិញទៀតបានហើយ។